បងប្អូនទាំងអស់គ្នាជួបជាមួយនេះខ្ញុំខាត់លីនៅក្នុង YouTube ចាមុននឹងតាមដានវីដេអូនេះខ្ញុំចង់បងប្អូនទាំងអស់គ្នាជួយចុច Like and Subscribe My Channel របស់ខ្ញុំមួយផងណា Travel with Kali ហើយក៏អរគុណដល់ Fan Page ទាំងអស់គ្នាដែលបានចូលទៅ Follow Account TikTok របស់ខ្ញុំផងដែរហើយក៏តែងតែสนับสนุนថាចាសូមឲ្យចាធ្វើវីដេអូឲ្យបានវែងចាអាចបានវែងបងប្អូនទាំងអស់គ្នាចូលមកចុច Like and Subscribe My Channel របស់ខ្ញុំមកបងប្អូនទាំងអស់គ្នានឹងទទួលបាននូវវីដេអូពេញតែម្ដងហើយនេះគឺជាដំណើរកំសាន្តរបស់ខ្ញុំទៅលេងប្រទេសឡាវជាមួយនឹងគ្រួសាររបស់ខ្ញុំដែលគាត់ឈ្មោះសៃទាចាហើយនេះកំពុងតែចូល check in បងប្អូនទាំងអស់គ្នាហើយសម្រាប់ចូល check in ហើយក៏ពួកយើងចូលទៅដកតាក់ប៉ុន្តែតាក់ដកបានតែខ្ញុំទេគឺដកគ្រួសារខ្ញុំគាត់ឈ្មោះជ្រូកខ្ញុំហើយគាត់ជ្រូកអញ្ចឹងណាគាត់ដកបានទេដោយសារតែគាត់មានជាជំនឿខ្មែរអញ្ចឹងណាមានអីបងប្អូនទាំងអស់គ្នាដកបាន $7សម្រាប់បងប្អូនណាដែលធ្វើដំណើរកុំភ្លេចអីសោះណាទៅដកតាក់ចា $7អាចខ្ញុំក៏ទៅបានពីកែដែរតើបងប្អូនទាំងអស់គ្នាហើយវីដេអូមួយនេះណាមុខមិនសូវស្អាតទេដោយសារតែដើរច្រើនពេកឡើងខ្មៅអស់ហើយបងអូនចាហើយបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅលេងឡាវណាគឺចំណាយអស់តិចមែនទែនបើសិនបងប្អូនចង់ដឹងថាតើទៅលេងបែបម៉េចអីអីឬជាម៉េចណាកុំភ្លេចតាមដានវីដេអូនេះរហូតដល់ចប់ណាបងអូនហើយនេះខ្ញុំចូលអីហើយក៏រៀបចំឡើងទៅ get that អីតាមទៅលើយន្តហោះអញ្ចឹងណាហើយខ្ញុំទៅនេះគឺប៉ះចំថ្ងៃគេធ្វើ Halloween ចាវីដេអូនេះគឺជាមួយខែពីខែមុនដោយសារលោកព្រោះឡបានចេញវីដេអូបងអូនទាំងអស់គ្នាចាអូមានស្រាយឆ្ងាញ់មែនទែនបងប្អូនគ្នាលក់ស្អាតស្អាតអីចឹងណាចាហើយនេះបានមកជួបនឹង fan គាត់ជា fan នៅក្នុង TikTok របស់ខ្ញុំគាត់ហៅសួរគាត់ថាចាចានៅក្នុង TikTok ឥណ្ឌានោះមែនថាចាអូខេអញ្ចឹងណាហើយគាត់ក៏មកនិយាយលេងជាមួយពួកខ្ញុំទៅហើយក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលគាំទ្រខ្ញុំនៅក្នុង TikTok ហើយផ្ដល់អីស្រឡាញ់មកខ្ញុំផងដែរហើយកំពុងតែរងចាំនឹងក៏ឆ្លៀតថតវីដេអូអញ្ចឹងទៅចាហើយវីដេអូហ្នឹងថតរៀងប្រហែល50តិចឯងបងអូនដូចតែរៀងគៀកមកហ៎ហើយក៏កំពុងដើរមករកកន្លែងអីញ៉ាំអីហើយទៅក៏ចង់ទៅរកកន្លែងបន្ទប់ទឹកអីអញ្ចឹងណាបងអូនឥឡូវនេះដល់ម៉ោងយន្តហោះរៀបចេញហើយក៏ចូលទៅក្នុងយន្តហោះទាំងទៅចា៎ប៉ុន្តែជួបរបស់ខ្ញុំគឺគាត់ខ្លាចយន្តហោះណាបងអូនទាំងអស់គ្នាខ្ញុំនិយាយមែនហើយថ្ងៃដែលខ្ញុំទៅនេះប៉ះចំគណៈប្រតិភូខ្មែរយើងក៏បានទៅប្រជុំដែរណាចា៎ហើយនេះឲ្យស្គាល់គ្រប់ចា៎ពួកគាត់ខ្លាចយន្តហោះបងអូនទាំងអស់គ្នាហើយខ្ញុំជិះទៅហ្នឹងគឺខ្ញុំទៅតាមវៀតណាមអែរឡាញចា៎ចេញពីខ្មែរយើងចេញពីភ្នំពេញទៅដល់ប្រទេសឡាវហើយនេះអាហារតាមផ្លូវណាអាហារនៅលើតាមមកកាសចាហើយអូតេដែលគាត់ជាវៀតណាមស្អាតមែនតើបងអូនបងប្អូនគ្នាស្រឡាញ់ចេកខ្ចីតែម្ដងហើយខ្ញុំហ្នឹងគឺរស់មិនបានដោយគ្រាន់តែកាហ្វេតែម្ដងគឺថាកាហ្វេគឺជាជីវិតរបស់ខ្ញុំតែម្ដងណាបងអូនចាហើយនេះជាទឹកដោះគោស្រស់ដែលគេឲ្យយើងនិចទៅព្រោះឲ្យខ្ញុំអត់ញ៉ាំកាហ្វេសុទ្ធតែរីគឺញ៉ាំកាហ្វេលាយជាមួយនឹងទឹកដោះគោហើយនេះគឺជាកណ្ដាស់ដែលយើងបំពេញចា passenger របស់យើងហ្នឹងចាហើយឥឡូវនេះនៅមកដល់ប្រទេសឡាវហើយបងប្អូនទាំងអស់គ្នាចាប្រទេសឡាវមានអីស្អាតដូចតាបងប្អូនចានៅវៀងចន្ទប្រទេសឡាវចាហើយចំណែកខ្ញុំគាត់មកពេញតែกระดาษទូចមួយនោះទេប៉ុន្តែអាចជួបគាត់ត្រូវមកពេញกระดาษច្រើនដូចសារតែគាត់មានជាជនជាតិខ្មែរអញ្ចឹងណាអញ្ចឹងគាត់ត្រូវធ្វើវីសាគាត់ត្រូវធ្វើអីអញ្ចឹងខុសពីខ្ញុំទៅដល់ចាញ់ផ្លុកតែគាត់គឺរងចងចាំពេលយូរដើម្បីធ្វើវីសាធ្វើអីអញ្ចឹងណាហើយឥឡូវនេះគឺជាទស្សនវិជ្ជានៅប្រទេសឡាវបងប្អូនទាំងអស់គ្នាចង់ដឹងថាតើប្រទេសឡាវមានអីផ្សេងទៀតមានអីផ្លៃៗអីតើគួរឲ្យចង់មើលអីត្រង់ណាទៀតកុំភ្លេចណាតាំងជើងចាំទស្សនានៅវីដេអូខាងក្រោយទៀតអូស្អាតមែនទេបងអូនអរគុណអើយទូចមែនតែក្លឹមអរគុណ